បាក់ចងបាទទឹកដោះគោស្រស់ 100% រួយភីរយផលិតផលរបស់ប្រទេសថៃគុណប្រយោជន៍របស់បាក់ចងមានដូចជាចំនួនភ្នែកអាចភ្លឺថ្លាជួយការចងចាំឲ្យបានល្អជួយឆ្អឹងឲ្យរឹងមាំនិងលូតកម្ពស់ជួយទប់ស្កាត់មិនឲ្យមានជំងឺមកបៀតបៀននំពងទាម៉ាក់ហេរ៉ូជាផលិតផលរបស់ប្រទេសម៉ាឡេស៊ីមានប្រមួយរសជាតិញ៉ាំទៅមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត